ចាក់ជាអត់លោកសម្រាប់ទូឲ្យលឺច្បាស់សัตว์លោកងុយងកណាស់ឬស្គរដាំងក្រោកឡើងបានបរស័ទ4ចំពូកដូចកាឈូកក្នុងជលឋានខ្លាំងផងចាំសោឆានរះនឹងរិចដោយរះស្មៃព្រះធំជាសសែងរះឡើងចាញ់ចាំងរះសៃបំភ្លឺលោកទាំងបីឲ្យស្គាល់ផ្លូវឋានសុខខាងសូមអនុមោទនាសូមអនុមោទនាស្ដាប់ព្រះធម៌សូមអនុមោទនារីកេរិយាណមាសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដំមានព្រះអរហន្តដ៏ប្រសើរត្រង់ត្រាស់ដឹងនៅញេយយធម៌ទាំងពួងដោយប្រប័យចំពោះព្រះអង្គប្រដៅព្រះអង្គឡើយសំនមស្ការចំពោះប្រជុំ3នៃបត្រៃរតដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាគង់ខ្ពស់បំផុតនៅលើលោកសំនមស្ការចំពោះប្រគុណម្ចាស់ព្រះធិរៈគ្រប់ព្រះអង្គនិងធ្វើសេចក្តីរាប់អានចំពោះអវសោអ្នកដែលមានអាយុគ្រប់គ្រប់ព្រះអង្គចម្រើនពរចំពោះញាតិញោមជាពុទ្ធបរិស័ទទាំងអស់ដែលបានអញ្ជើញមកដល់ស្ថានីយ៍វិទ្យុពន្លឺត្រៃរតន៍ FM 99.25 សាខាទី2របស់វិទ្យុពន្លឺត្រៃរតន៍នៅក្នុងភូមិខ្នាឃុំសឡុកស្រុកត្បូងឃ្មុំនិងខេត្តត្បូងឃ្មុំនេះថ្ងៃនេះថ្ងៃប្រហ័ស4រោចខែមករាឆ្នាំរស្កានបស័កពុទ្ធសករាជ2561ត្រូវនៅ2
ខែធ្នូឆ្នាំ2017ថ្ងៃនេះញាតិញោមអញ្ជើញមកពីណាដែរថ្ងៃនេះកើវិហារលួងកើតណាអឺសួងកើតបើសួងកើតសង្កាត់វិហារលួងណាហើយបើវិហារលួងហើយភូមិថ្នល់ថ្មីសង្កាត់វិហារលួងដែរហើយភូមិអីទៀតជាងសាតពាំងចោភូមិខ្នាតពាំងគូអឺគេទៅ3ថ្ងៃយើងអត់ខាតទេណាញោមអត់ខាតទេបងចតុងបើគុំភូមិចតុងហ្នឹងហើយអឺ3ថ្ងៃនេះយើងអត់ខាតនឹងអត់ខាតទេព្រោះបានធម្មទេសនា3ថ្ងៃដែរមិនថាអញ្ចឹងឯងញោមទោះបីពុទ្ធបរិស័ទបានមកក៏បានស្ដាប់តាមវត្ថុក្រោយពេលដែលទេសនាហ្នឹងគឺផ្សាយបន្តផ្ទាល់អញ្ចឹងបានន័យថាចំណេញហ្នឹងចំណេញធម៌ស្ដាប់ហើយចំណេញធម្មទានជាទូទៅទៅប្រគេនចង្ហាន់ដល់វត្តពេលខ្លះមិនបានស្ដាប់ធម៌ក៏មានដែរប៉ុន្តែបើទៅដល់វត្តបានធម្មកថាខ្លីស្ដាប់ហើយបដិបត្តិតាមសេចក្តីនឹងបានទាំងធម្មទានបានទាំងអមិសទានអញ្ចឹងថ្មចម្រើនពរញាតិញោមថ្ងៃនេះឆាន់ហើយគឺត្រឡប់ទៅបុរាណនិវេសប្រាសាទនាងខ្មៅវិញហើយបាទហ្នឹងហើយបាទអញ្ចឹងធម្មទេសនាមុននឹងធ្វើដំណើរទៅក៏ដូចជាពុទ្ធបរិស័ទប្រគេនចង្ហាន់មុននឹងភិក្ខុសង្ឃត្រឡប់ទៅវិញហើយពេលត្រឡប់ទៅវិញនឹកអាត្មាផងបាទឥឡូវអាត្មាបើសិនជាសុខភាពល្អស្រួលជិះទៅមកអាត្មាត្រូវមកញឹកញាប់ព្រោះបានទេសនាឲ្យញោមស្ដាប់ហើយកំភៃរឿងបូជាលោកទេសច្រើនពេកសំខាន់ដល់មានមនុស្សមកស្ដាប់លោកទេសរឿងបូជាធម៌ជារឿងមួយចំណែករបស់ញាតិញោមប៉ុន្តែកុំបដោតទៅលើការបច្ច័យបូជាធម៌ទេសនាពេកបដោតថាមកពេលណាវេលាណាពន្លឺត្រៃរតមានធម៌ស្ដាប់ណាញាតិញោមណាហ្នឹងហើយមានធម៌ស្ដាប់មានប្រសង់ទេសនាឲ្យស្ដាប់មានវត្ថុផ្សាយសំឡេងពធម៌ពន្លឺត្រៃរតនេះឲ្យស្ដាប់អាហ្នឹងបានគិតទៅវាចំណេញចំណេញបន់ខាតពេលខាតថាវិការខាតកម្លាំងតែចំណេញមកវិញនៅបន់បន់គឺសេចក្តីល្អដែលមនុស្សទាំងឡាយត្រូវការមែនមែនយល់តើអានឹងវាជារឿងពិតអញ្ចឹងហើយអាត្មាភាពរីករាយសប្បាយចំណេញពេលដែលញាតិញោមមកចង់ស្ដាប់ធម៌និយាយមែនតើណាញាតិញោមសប្បាយចំណេញពេលដែលញាតិញោមចង់ស្ដាប់ធម៌ព្រោះអាត្មាជីវិតជាប្រសងនេះបួស
17 18 19វស្សានេះហើយនៅតែជាមួយនឹងធម៌ទេសនានឹងឯងធ្វើអ្វីក៏មិនជំនាញគេដែរបើអត់ចេះជំនាញគេទេជំនាញបានតែទេសនាមួយមុខគត់សូត្រមន្តក៏មិនចេះកាត់គ្រោះក៏មិនចេះលើករាសីក៏មិនចេះចាយន្តកថាក៏មិនចេះចេះតែទេសនាមួយមុខគត់អញ្ចឹងទៅណាមកណាត្រូវការចង់ទេសនាឲ្យញោមស្ដាប់ពេលដែលពុទ្ធបរិស័ទស្ដាប់ធម៌ហើយសប្បាយចិត្តថាធម៌នឹងពិរោះធម៌នឹងល្អស្ដាប់ទៅកើតសទ្ធាជ្រះថ្លាអាត្មាអ្នកទេសនាសប្បាយចិត្តព្រោះអីឲ្យញោមសប្បាយចិត្តនៅក្នុងធម៌នឹងអញ្ចឹងញោមអ្នកស្ដាប់ក៏សប្បាយអាត្មាអ្នកទេសក៏សប្បាយអាត្មាតាំងចិត្តខ្លួនឯងអញ្ចឹងទោះបីអាត្មាទៅអូស្ត្រាលីក្ដីញាតិញោមមកប្រមាណអ្នកក៏អាត្មាដាក់ចិត្តថាទេសដែរទេស3ខែញាតិញោម3ខែញោមស្ដាប់ទាំងអស់ហ្នឹងហើយ3ខែគឺទេសរហូតរវល់តែថ្ងៃណាពិសេសដែលមិនអាចនៅបាននិមន្តទៅរដ្ឋផ្សេងទៀតអខានតែទៅរដ្ឋផ្សេងទៀតក៏មិនមែនទៅអត់ប្រយោជន៍ដែរទៅទេសទៀតអញ្ចឹងអ្នកទេសទៅណាក៏ទេសពុទ្ធបរិស័ទទៅដល់វត្តប្រាសាទនាងខ្មៅទៅប្រគេនចង្ហាន់នៅវត្តទៅដល់ញោមចង់ស្ដាប់ទេសឲ្យញោមស្ដាប់ទៀតទៅដល់វត្តប្រាសាទនាងខ្មៅអញ្ចឹងបានន័យថាអាត្មានេះមុខជួនកកដានេះមុខទៅណាមុខទេតែដល់មកចង់មកចង់ថឹងកណាសុំអំបោះក្រហមមួយអាត្មាអត់ចេះទេអត់ចេះទេបើចេះដែរធ្លាប់សូត្រឲ្យដែរតែយកអំបោះក្រហមមកសូត្រជាយន្តពុរិយមូលេសក្ចាណាចេះតែហ្នឹងតែធន់ហ្នឹងហើយបើគាត់ចង់បានសូត្រអាហ្នឹងឲ្យគាត់ទៅហ្នឹងហើយព្រះហើយព្រះព្រះអង្គសម្ដែងថាធ្វើល្អថ្ងៃណាក៏ល្អយាមល្អពេលវេលាល្អរុនលះល្អខ្ញុំអាត្មាសូត្រអាហ្នឹងឲ្យគាត់ហើយគាត់យកទៅចងអីចងទៅបើថាចេះឲ្យជំនាញមិនជំនាញបិណ្ឌបើឲ្យសូត្រសូត្របានឥឡូវកុំឲ្យខាតម៉ោងទេទេហើយណាទេហើយណាអ្នកវិហារលួងទេហើយបើទេហើយទេទៀតណាព្រះធម្មបទគាថា290ប្រហែលអាយ៉ា94លើកដៃចេះទៀតម្សិលមិញ293អញ្ចឹងអ្នកដែលថា94ហ្នឹងសិលមិញអត់បានមកហើយអត់បានទេគឺស្ដាប់តាមប៉ុស្តិ៍ឬ93ខ្លាចដឹកគុណអត់បន្តមកឲ្យដល់នេះ294ដឹកគុណឯងត្រូវបន្តឲ្យបានតែស្អែកអត់បានទេទៅវិញហើយណាញោមណាចាំមើលអាត្មាទៅកន្លែងណាកន្លែងណាចាំបន្តឲ្យញោមមកស្ដាប់ទៀតណាញោមណាគេថា294នេះព្រះដ៏មានពភៈជាអង្គម្ចាស់ព្រះអង្គសម្ដែងប្រົບចម្ពោះព្រះធេរៈមកព្រះអង្គពនាមថាព្រះសៃវលីញាតិញោមឆ្លាប់លើដែរឆ្លាប់លើពនាមលោកដែរព្រះសៃវលីសរដស្អីវលរស្អីព្រះសៃវលីព្រះសៃវលីនេះនៅស្រុកខ្មែរពេញនិយមដែរអ្នកលក់ឃើញគេផ្ដិតរូបសៃវលីមួយទៅដាក់នៅតូបអ្នកលក់បាទដាក់នៅតូបអ្នកលក់ហើយគេគិតថាព្រះសៃវលីសម្បូរលៀបព្រះសៃវលីដាក់នៅតូបអ្នកណាតូបអ្នកហ្នឹងលក់ដាច់គេថាអញ្ចឹងណាញោមញាណោមប៉ុន្តែរឿងដាច់មែនតើស្មានមិនដឹងទេប៉ុន្តែអាស្រ័យអ្នកលក់ទៀតមិនមែនជាឲ្យដាក់ព្រះសៃវលីដាច់អត់ទេមានរូបតុក្កតាមួយគេធ្វើបោយដៃអញ្ចឹង
ធ្វើយ៉ាងហ្នឹងអូណាដើរជិតនោះហៅទាំងអស់ហៅមកទាំងចៅទាំងអីទាំងអស់មកទាំងអស់ទាំងចៅទាំងអីនឹងមកទាំងអស់មានលឺចៅផ្លន់នៅខេត្តណានោះប្រហែលខែមុននោះមកបោកអញ្ចឹងមកទាំងចៅទៀតមកផ្លន់តែព្រះសីវលីនេះមិនមែនហៅចៅទេព្រះសីវលីជារូបរបស់ព្រះអង្គតែជាឈ្មោះរបស់ព្រះអង្គហើយជាឈ្មោះរបស់ព្រះអរហន្តដែលសម្បូរលៀបសម្បូរលៀបញោមព្រះសីវលីណាញាតិញោមសម្បូរហើយព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ព្រះគាថាចំពោះសេចក្តីដែលភិក្ខុទាំងឡាយលោកសន្តានារឿងរបស់ព្រះសីវលីនឹងដែលជាព្រះអរហន្តមកព្រះអង្គហើយសម្បូរលៀបសការៈនិងសម្បូរប៉ុន្តែជាអកុសលមួយមកជ្រៀតញោមស្រីព្រះសីវលីពនាមព្រះនាងសុបវាសាហ្នឹងហើយឈ្មោះអញ្ចឹងណាញោមសុបវាសាសដសអបជើងបវសាអាសដសាអាទៀតសុបវាសាជាស្ត្រីម្នាក់ដែលក្នុងកោលយៈវងខ្សែស្រឡាយដែររបស់ព្រះសម្មាសម្ពុទ្ធតែក្នុងវងជាមាតារបស់ព្រះអង្គព្រោះនៅក្នុងតកូលរបស់ព្រះសម្មាសម្ពុទ្ធមានតកូល2កោលយៈវង1សក្យៈវង1ក្នុងដែនសកៈព្រោះនគរ2ហ្នឹងព្រះមាតាព្រះអង្គគង់នៅឯទេវតហនគរព្រះបិតាព្រះអង្គគង់នៅឯកបិលភ័ស្រឬកបិលវត្ថុបុរីនគរ2ហ្នឹងក្រោយមកពមេតាប្របិតារៀបចំរាជាពិសេសគ្នាទៅក៏ផ្សាសាច់ផ្សាឈាមជាប់តកូលទាំងពីរគឺកោលយៈតកូលនិងសក្យៈតកូលនាងសុបវាសាហ្នឹងគឺជាធីតាមួយនៅក្នុងតកូលហ្នឹងគឺតកូលកោលយៈវងនឹងបានន័យថាជាប់សាច់ជាប់ឈាមជាវងរបស់ព្រះមេតាខាងមេតារបស់ព្រះអង្គញាតិញោមយើងច្រើននិយាយឥឡូវច្រើននិយាយតឡងខ្ញុំតកូលជួនហើយអ្នកឯងតកូលជាអញ្ចឹងជាហើយជួនដល់ការកូនជាប់គ្នាទៅជាប់តកូលជាផងជាប់តកូលជួនផងឃើញទេញាតិញោមញោមឮទេកញ្ញាជាប់តកូលចឹងអ្នកដន្លងអ្នកដន្លងដល់កូនលែងគ្នាស្អប់កាប់ថ្មយ៉ាងណាំអញបើឲ្យជាប់ពូតកូលជួននឹងទៀតចាំមើលអាហ្នឹងដល់ពេលដល់កណាញោមអូកាលជាប់គ្នាដំបូងសអួតណាផ្សាសាច់ផ្សាឈាមតកូលជាតកូលជួនអាហ្នឹងឧទាហរណ៍ទេមិនមែនតកូលណាមួយទេតកូលថ្មតែតកូលជួនចោះតែតកូលជាថ្មមិនដឹងណាទេប៉ុន្តែដល់ពេលឆ្លោះគ្នាស្អប់ពូជគ្នាតែតកូលពីរនេះអត់ស្អប់ទេតាំងពីដើមមកមានជាប់ពាក់ពិនជ្វៈទេជ្វៈបាននេះពាក់ពិនជ្វៈជពិនគ្នាទៅវិញទៅមកតាំងតែពីសម័យតាព្រះអង្គហ្នឹងហើយតាំងប្របាទកោការករីកមកនោះតាំងពីហ្នឹងមកឆ្ងាយអស់នោះឆ្ងាយណាស់តាទួតអីព្រះអង្គនោះឆ្ងាយណាស់មិនចិត្តទេឆ្ងាយណាស់តែដល់សម័យហ្នឹងជាប់គ្នាទៀតសេចក្តីនេះព្រះអង្គសម្ដែងកាលព្រះអង្គគង់នៅឯក្រុងមួយឈ្មោះកណ្ឌិកោលិយៈព្រៃព្រះអង្គគង់នៅក្នុងព្រៃ
ព្រៃហ្នឹងឈ្មោះកណ្ដាធានៈឈ្មោះព្រៃអញ្ចឹងហើយសេចក្តីហ្នឹងចាំស្ដាប់បន្តិចរឿងហ្នឹងព្រោះអាក្នុងដំណើរប្រវត្តិសាច់រឿងរបស់ព្រះសិវលីក្នុងអក្សរវៈ80ព្រះអង្គអសិតិសាវៈ80ព្រះអង្គអាទេសនាហើយចង់ដឹងចង់ឮចង់ច្បាស់សូមអញ្ជើញទៅស្ដាប់នៅអសិតិសាវៈ80ព្រះអង្គប្រវត្តិរបស់ព្រះសិវលីក្នុងសេចក្តីនេះទេមិនអស់ទេទេតែគាថាទេតែនិយាយរឿងសិនទៅបានចូលមកគាថាពមេតាព្រះអង្គសពវាសាគឺពមេតាព្រះសិវលីហ្នឹងណាឈឺពោះកូន7ឆ្នាំថែម7ថ្ងៃទៀតគ្រាន់តែឈឺពោះមិនមែនឈឺមិនមែនឈឺពោះពោពោះប្រពោពោះ7ឆ្នាំចុះអាត្មាមិនដឹងបើយូរចឹងមនុស្សក្នុងលោកអត់មានទេញាតិញោមអត់មានទេមានតែមួយនឹងគត់ដែលមានពោះដែលពោរហូតដល់7ឆ្នាំស្រាប់តែដល់តែឈឺពោះឈឺ7ថ្ងៃប្រើឈឺ7ថ្ងៃបបកម្មអាត្មាសំដែងហើយក្នុងប្រវត្តិប្រសិយវលីដោយសាររឿងអីកាលនោះខាងអ្នកនគរអស់7ឆ្នាំញាតិញោមកាលលោកជាស្ដាច់ណាញោមកម្មរបស់លោកប្រជាពលរដ្ឋប្រជារាស្ត្រមិនអាចចេញចូលណាបានទេខាងនគរនឹង7ឆ្នាំធ្វើឲ្យចលាចល7ថ្ងៃទៀតអញ្ចឹងក្រាន់តែកម្មរបស់លោកតែប៉ុណ្្នឹងឯងក្នុងពោះម្ដាយ7ឆ្នាំទីរក់កាលណានៅក្នុងពោះលោកមិនដែលសរសើរថាជាសក់ក្នុងផ្ទៃទេអត់មានទេមែនទេញាតិញោមព្រះអរហន្តទាំងឡាយមិនដែលសរសើរការកើតនឹងជាសក់ទេអត់ដែលទេព្រះអរហន្តទាំងឡាយតែងតែតែដៀលថាការកើតគឺជាការនាំមកនៅសេចក្តីទុក្ខមនុស្សទាំងឡាយកាលណានៅក្នុងផ្ទៃមិនដែលសក់ទេអង្គុយលើអាហារចាស់ក្បាលត្រូវទល់ជាមួយនឹងអាហារថ្មីអាហារចាស់នោះស្អីអាចចាំត្មងដកអូបើចំខ្មែរច្បាស់ចេះចឹងត្មងដកគេលូនលាមុខអូច្បាស់បើអញ្ចឹងអាហារចាស់ហ្នឹងគឺអានំអង្គុយពីលើណាញោមអាហារថ្មីត្រូវដាក់ទៅពីលើក្បាលទៀតអញ្ចឹងបានន័យថាអ្នកដែលនៅក្នុងផ្ទៃមិនដែលចេះសុខម្ដងណាទេបើតែយើងគិតថាកូនវាធ្វើຕົកបុកយើងរុកយើងវារើយើងយើងមិនដែលស្ងប់ទេប៉ុន្តែសេចក្តីទុករបស់កូនក៏ខ្លាំងទុករបស់ម្ដាយក៏ខ្លាំងអញ្ចឹងបានប្រុសខ្លះមុននឹងដាច់ចិត្តលែងភរិយាមុននឹងដាច់ចិត្តឆ្លោះរស់រឿងតោះតំណោះជាមួយនឹងភរិយាគួរគិតអាចចំណុចនេះជាចំណុចដែលពិបាកកូនទាំងឡាយមុននឹងខឹងម្ដាយមុននឹងស្អប់មុននឹងតបតមុននឹងទល់សម្ដីគ្នាឡានតសៃកដាក់ម្ដាយកាត់កាលកូនខ្លះកាត់កាលម៉ែចោលហ្នឹងអើមុននឹងកាត់កាលមុននឹងជេរស្ដីកូនឯងមកគិតអាក្នុងពោះ9ខែ10ថ្ងៃសិនតើម៉ែសុខទេកូនសួរអញ្ចឹងមែនទេញោមញោមត្រូវសួរកូនថាតើម៉ែសុខទេកូនឯងមិនដឹងទេតែដល់កូនឯងពោះពោះកូនឯងនឹងយល់ពីម៉ែសុខឬក៏អត់ត្រឹមតែម៉ែនិយាយឲ្យប្រាប់កូនឯងមិនជឿទេនិយាយឲ្យស្ដាប់កូនឯងមិនជឿទេតែបើសិនជាកូនឯងពោពោះម្ដងកូនឯងដឹងហើយថាវាសុខឬក៏អត់មែនទេញោមប៉ិតទេលោកយាយសុបាយដែរពេលពោ
ហ្នឹងហើយអញ្ចឹងហើយបានគេលើកស្ត្រីនេះឲ្យទៅជាមនុស្សដែលមានសិទ្ធិជាបុរសសម័យដើមមកបុរសហ្នឹងវាមានសិទ្ធិពេកសិទ្ធិណាសិទ្ធិលែងមួយយោមួយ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 អូសិទ្ធិណាហើយតានាងឯងហើបមាត់មិនបានទេកំរាមនាងឯងអ្នកតែខ្លាញ់លែងចោលហើយយើងនេះអូបងឯងកុំលែងអូនឲ្យធំពុកវាកុំលែងខ្ញុំឃើញទេអញ្ចឹងបុរសនោះវាខ្លាំងណាស់ទៅបានសម័យក្រោយមកគេឲ្យសិទ្ធិហើយមិនមែនតែសិទ្ធិហ្នឹងគេឲ្យចំពោះបុរសស្ត្រីទៅម្លូវទេឲ្យតាំងពីព្រះគង់នៅម្លេះញាតិញោមមើលប្រវត្តិរបស់នាងពជាបតិកោតមីមើលឲ្យសិទ្ធិស្ត្រីណាស់ណាញោមព្រះអង្គណាតែយើងមិនដឹងថាស្ត្រីទៅមានសិទ្ធិឥឡូវ8មីនាមិនមែនទេយូហើយយូហើយយូណូតាំងពីណាពីណីបើយើងពុំស្ដាប់មកយើងពុំយល់យើងពុំអនុវត្តតែបើទៅលោកខាងលិចឬក៏ទៅប្រទេសខ្លះដូចស្មាធ្លាប់ទៅស្ត្រីគឺមានសិទ្ធិជាងបុរសឆ្ងាយណាស់ទៀតយោបុរសហ្នឹងមិនសូវមានសិទ្ធិទេនៅក្រៅប្រទេសខ្លះដូចនៅអូស្ត្រាលីស្មាមិនបានជួបទេមិនចេះសួរទៅចេះសួរគេសួរយាយយាយសួរតាតាថាឲ្យតែឆ្លោះយាយឬក៏ឆ្លោះប្រពន្ធរឿងអីមួយប្រពន្ធមិនសប្បាយចិត្តទេហៅប៉ូលីសមកផ្លែតមកហើយអត់មានសួរច្រើនទេមកដាក់ខ្នោះប្តីទៅហ្មងតែបើប្តីឆ្លោះប្រពន្ធប្តីទេទៅប៉ូលីសទេ10ដងអត់ទាន់ចង់មកម្ដងទេណាអញ្ចឹងណាញោមយើងនៅខ្មែរក៏អញ្ចឹងដែរប៉ុន្តែយើងបើអាងទម្លាប់តែអញប្តីអញធំជាងអញតែអញស្រវឹងអញតែបោកទូទោះអាងតែអញ្ចឹងបើគិតទៅដល់ពោពោះផងបបាក់ផងវេទនីផងសពគ្រប់តម្រុំនឹងបានកូនមួយមួយហើយកូនទាំងឡាយបានមកហើយនិយាយស្ដាប់គ្នាទៀតថាមួយម៉ាត់ទៅវាមិនថាអីយើងប៉ុន្តែបើវាមិនតមាត់វិញវាទៅផ្្តាត់ឆ្កែមកជើងស្រែកងេកនោះនោះមិនមែនអាធឺនឹងទៀតហើយវាត្រូវឆ្កែអាឆ្កែគ្នាអត់ដឹងអីផងហើយបើម៉ែស្ដីឲ្យនេះសោះវាទៅផ្្តាត់ឆ្កែឯនោះនឹងហើយអានឹងកូនរបៀបហ្នឹងអានឹងយ៉ាប់ហើយអានឹងបរាំងថាយ៉ាប់អារ៉ាប់ថាអត់ធាហ្នឹងហើយកូនរបៀបហ្នឹងស្ដីឲ្យមួយម៉ាត់ពីរម៉ាត់វាមិនថាអីយើងទេប្រពោបើតែបើតប៉ះប៉ោតវាទាត់ប៉ោតចោលហ្មងទាត់លេងហើយយើងនេះឃើញគេទាត់ម្លឹងលែហ៊ានមាត់ឈប់មាត់ស្ងាត់ហ្នឹងហើយស្ងាត់ឈឹងតា3ដងលើក្រោយថាទៀតមិនទាត់ប៉ោតទេហ្នឹងហើយបែបក្បែរយើងអីចឹងទៅអានេះគេហៅថាចិញ្ចឹមកំពើមិនមែនចិញ្ចឹមមនុស្សទេមិនញោមមកហើយញោមជឿដែរសម័យនេះមានដែរមានអូច្រើនណាស់ជាពិសេសអាងអារលុយចិញ្ចឹមយើងបានណាញោមអាងយើងរកអីមិនបានយើងចាំចាយលុយគេណាកាលពីមុនណាម៉ែឪគឺត្រូវខ្សឹបស្ដីឲ្យកូនខ្លាចណាស់ឥឡូវនេះម៉ែឪមកខ្លាចកូនវិញតាមសួរមើលគេឈប់និយាយហ៎ហើយតើគេឈប់និយាយហ៎គេលែងឲ្យលុយចាយហើយតើគេលែងឲ្យលុយចាយចប់ប៉ាឡោក៏មិនខ្ចីស្គាល់មុខអត់មកទៅអីបើអត់លុយណាយោមដល់មែនទេអ្នកវាលួងហ្នឹងហើយអញ្ចឹងផ្ដាំទៅកូនទាំងឡាយគួរអាណិតគាត់ត្រង់ហ្នឹងអាណិតមិនមែនឲ្យគិតអីឲ្យអាណិតត្រង់ហ្នឹង
ឥឡូវមើលសពវាសាកូន7ឆ្នាំ7ឆ្នាំហើយឈឺពោះ7ថ្ងៃឈឺពេកញាតិញោមដល់ឈឺពេកណាក្នុងចិត្តរបស់គាត់ខុសពីឧបាសិកាដតីព្រោះសពវាសាក៏ជាព្រះអរិយបុគ្គលមួយដែរនាងបានសម្រេចសោតាតាំងពីនាងនៅមិនទាន់មានប្តីម្លេះអូតែដល់ពេលនាងឈឺពោះវិតកៈរបស់នាង3យ៉ាងញោមដឹងវិតកៈមិនទេពេលឈឺពោះញោមពេលឈឺពោះអូយអូយអូយអត់មានច្រើនអីទេតែចឹងឈឺណាតែសពវាសាអត់ចឹងទេសពវាសាវិតកៈ3យ៉ាងទី1ព្រះដ៏មានវិភិអង្គណាទ្រង់សម្ដែងធម៌ដើម្បីលះបង់សេចក្តីទុក្ខនៃរូបនេះព្រះដ៏មានវិភិអង្គនោះជាអ្នកបដិបត្តិដល់ប្រពៃហើយឃើញទេបាននេះថាសេចក្តីទុក្ខនៃរូបនេះពេលនេះខ្ញុំពុំកំពុងតែកើតទុក្ខឯដែលព្រះអរិយបុគ្គលទាំងអស់នោះបដិបត្តិដើម្បីឲ្យរួចអាទុក្ខហ្នឹងចឹងខ្ញុំសូមបដិបត្តិគោរពនិងជឿជាក់នៅលើការលះបង់សេចក្តីទុក្ខថាទុក្ខហ្នឹងគឺវាខ្លាំងណាស់ដូចដែលខ្ញុំកំពុងតែកើតទុក្ខឥឡូវហ្នឹងចឹងចំណុច1ហើយយើងដែលទៅវិភាគអីដល់ហ្នឹងមែនទេញោមណោះណាញោមណោះហ្នឹងហើយសម័យមុនហោឆ្មបហោអីគេទៅសອບសອບសម័យនេះកើតដូចស្រួលណាស់ញោមកាលពីមុនញោមអាត្មាបើគិតទៅគ្រាន់តែកូនមួយហែកសរងអស់អាបាប្រទេសមកប្រទេសទៅត្រួតគូតកូនណាញោមដូចគ្នានោះហើយអាត្មាមិនដឹងអ្ហ្មិចទេបងប្អូនថាញោមក៏ថាអាត្មាខូចយំលហូចឹងបើវាហើមភ្នែកដល់រាល់ថ្ងៃនោះថ្ងៃមិនយំទេថ្ងៃដេកយប់ឡើងដឹងតែវាយំអាតាត្រូវឲ្យញោមខ្លាចឹងហើយខ្លាវាដេកពេលថ្ងៃយប់វាចេញរយណីចុះឆ្នាំខាលមិនចឹងមែនទេញោមណោះហ្នឹងហើយប៉ុន្តែឥឡូវខោទឹកនំមកស្អាតដូចអត់ប្របាក់ហីមែនទេដល់ចឹងមកកើតឥឡូវដូចស្រួលស្ដាយទៅកើតប៉ែតជាងឯណោះប្រចាំកើត2017ហ្នឹងមានអីបើប៉ាំអីឯងដល់ពេលនេះក៏លុយមកបែបដែរមែនទេញោមចំណុចទី2កត់វិតកៈថាព្រះសង្ឃសាវកឯណាជាអ្នកបដិបត្តិដើម្បីលះបង់ទុក្ខនៃរូបនេះព្រះសង្ឃសាវកនោះរបស់ព្រះដ៏មានវិភិអង្គនោះជាអ្នកបដិបត្តិដ៏ប្រពៃហើយបាននេះសេចក្តីទុកបដិបត្តិដើម្បីរំលងនៅសេចក្តីទុកហ្នឹងឯងព្រោះឃើញរូបហ្នឹងវាទុកអញ្ចឹងបដិបត្តិអញ្ចឹងប្រសងអង្គនោះឯងគឺជាសាវករបស់ព្រះដ៏មានភិជាអ្នកបដិបត្តិដ៏ប្រពៃហើយណឃើញទេសារប្រពៃហើយណព្រោះរូបហ្នឹងវាទុកអញ្ចឹងមែនណហើយញោមទុកអញ្ចឹងមែនណទុកអញ្ចឹងមែនណទុកអញ្ចឹងមែនណណមែនឃើញទេញោមទុកអញ្ចឹងមែនចំណុចទី3ទុកបែបនេះมันមានក្នុងព្រះនិព្វានណាព្រះនិព្វាននោះជាសុខពិតមែនណគាត់ថាអញ្ចឹងណាអញ្ចឹងព្រះនិព្វានទុកបែបនេះมันមានក្នុងព្រះនិព្វានណាព្រះនិព្វាននោះគឺប្រកាសជាសុខពិតមែនណនេះជាសពវាសាដែលគាត់និយាយគាត់មីតកៈខ្លួនគាត់ពេលដែលគាត់ឈឺពោះព្រះសិវលីនោះឃើញទេញាតិញោមអញ្ចឹងបានដឹងតែរូបនោះវាទុកអញ្ចឹងមែនណកើតស្លាប់ស្លាប់កើតអញ្ចឹងមែនណទុកនេះលំបាកអញ្ចឹងមែនណឈឺពោះ7ថ្ងៃយើងគិតមើលហើយ
ើយយើងពេលឈឺពោះឈឺចាប់ដែលយើងបានគិតទៅរទុកនឹងវាលំបាកអញ្ចឹងព្រះនិព្វាននឹងវាផុតទុកអញ្ចឹងមិនដែលគិតឯណារកដល់ពធោហ្នឹងបើមិនរកពធោហ្នឹងរកគេឯងជួយឲ្យពេលសម្រាប់បុតឲ្យសបាយឲ្យញឹមកូនស្អាតណាចេះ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 អើមុខកាត់តាមឪវាត្មងហើយដល់ពេលយាយគេម្ដងមុខឪវានឹងអាចមួយខែមទៀតឲ្យឪវងចូលថែមទៀតហ្នឹងហើយសិឪនឹងអាចទេមិនមែនឪតែមុខទេណាញោមអាចក៏ដូចឪវាដែរអញ្ចឹងបានដល់ពេលខ្លះវាដូចភ្លេចអាចចំណុចហ្នឹងឯងតែធ្វើម៉េចធម្មតាវាមនុស្សបុថុជនមែនទេញោមណាបុថុជនហ្នឹងជនបុថុញុចបន្តិចហ្នឹងឃើញអវ័យភ្លាមគឺល្អផ្លែតចឹងហ្មងណាញោមចឹងឯងបាននាងឈឺពោះក៏ផ្ដាំប្ដីបងជាម្ចាស់សូមបងទៅកន្លែងព្រះដ៏មានពភៈហើយសូមពរព្រះអង្គខ្ញុំឈឺពោះខ្លាំងណាស់7ថ្ងៃហើយសូមពរព្រះអង្គក្នុងគណៈដែលប្ដីហ្នឹងទៅដល់កន្លែងព្រះដ៏មានពភៈព្រះដ៏មានពភៈព្រះអង្គទ្រង់ក្រាន់តែមានពុទ្ធដីកាថាសំហើយប្របីហើយភរិយារបស់អ្នកនឹងប្រសូតបុត្រដោយមង្គលដោយសេរីសួស្តីក្នុងគណៈពេលនឹងឯងពេលដែលថានឹងឯងកូនឯនៅប្រសូតបាត់តែប៉ុណ្ណឹងញោមតែប៉ុណ្ណឹងហើយដល់ប្រសូតនឹងនាងសព្វវាសាឲ្យប្តីនឹងនិមន្តព្រះសម្មាសម្ពុទ្ធនឹងភិក្ខុសង្ឃមកឆាន់នៅនឹងផ្ទះរបស់នាង7ថ្ងៃញាតិញោមញាតិញោម7ថ្ងៃมันលេងឯងយើងនេះទៅបាន4ថ្ងៃឯង3ឯងអត់ទេឆានបើឆាន4ណាញោមមែនទេ4ណានៅ3ថ្ងៃទៀតត្រូវ7ប៉ិនស្មាននៅយូរខ្លាចក្រញោមអេអាណិតញោមញោមនំដុំនេះអូមកញឹកពេកទៅចាំយូរយូរមកម្ដងបានណាស្រឡាញ់ឲ្យមកញឹកដែលបើនឹកដូចអាត្មាមកម្ដងដល់ពេលដល់ពេលប្រសូតទេខ្ញុំនិមន្តប្រសង្ឃទៅឆាន់ដឹងមិនទេព្រះសីវលីនេះណាកាន់ធម្មក្រកថ្វាយព្រះវិខុសង្ឃធម្មក្រកខ្ញុំអានធម្មក្រកអីគេហ្នឹងហើយប្រកេនសង្ឃហើយ7ថ្ងៃកើតមកចាំបាច់ទៅបើ7ឆ្នាំហើយចាំបាច់ទៅថ្នាក់ថ្នមឯទៀតកើតមកចេះដើរចេះនិយាយឯណាធម្មតាឯនោះបើធំមែនហ្នឹងធម្មក្រកព្រះវិខុសង្ឃស្រឡាញ់តែលោកទេប្រសិយវលីនោះញោមស្រឡាញ់តែលោកទេគៀកនឹងលោកទៅដល់ពេលទទួលទានអាហារអត់ហូបទេក្ដែលដែលម៉ែឪហូបតែដែលប្រសង់ឯងនេះញោមបើអត់បានអារបស់សល់វិប្រសង់គាត់មិនហូបទេអញ្ចឹងម៉ែឪមកគិតទៅសួរកូនចង់បោះកូនតែចង់បោះទៅមិនយូរប្រហែលសម្រេចព្រះអរហត្តផលទៅសម្បូរលៀបញោមរឿងនោះវិញណោនោះមកគុកមកវិញណាស់ហ្នឹងហើយចាំមើលស្ដាប់អសីតិសាវៈ80មើលត្រង់ប្រវត្តិបសីវលីដឹងហើយវិញណាស់ហើយព្រោះណាកាលអាត្មានៅមិនទាន់ឈឺចឹងទេព្រោះណាស់រឿងហ្នឹងតែសុកចិត្តរំលែកទៅប៉ុននេះមកក្រែទេរឿងហ្នឹងទៅប៉ុននោះមកក្រែទេរឿងហ្នឹងខ្លះគេអន់ចិត្តអាប៉ុនឯងបច្ច័យ4មកប្រវត្តិសាវៈអាប៉ុនឯងកតញ្ញូមកប្រវត្តិសាវៈសុកចិត្តរងសំដីរបស់ញាតិញោមរងសំដីរបស់ម្ចាស់ប៉ុនគេមិនថានៅនឹងទេពេលយើងទៅបាត់គាត់និយាយគ្នាគាត់ខំមុនមណាមណៃមកទេអត់ចំឯងកតញ្ញូហ្នឹងហើយខំនិមន្តមណាមណៃមកទេសនាទេហ្នឹងតែដល់ទេចាប់ប្រយោជន៍បានច្រើនព
េលទេចប់ម្នាក់ដើមបុនគាត់មិនបានស្ដាប់តែអ្នកដែលមិនមែនដើមបុនគាត់យកទៅស្ដាប់មួយឈុតមួយឈុតហ្នឹងមួយចប់មួយចប់របស់គាត់ហើយមានអីបានប្រយោជន៍ច្រើនបើត្រឹមតែបច្ច័យ4ណាមចេះជ័យវរៈបិណ្ឌបាសនាសនៈក្លៀនភេសជ្ជៈមែនទេញោមហ្នឹងអញ្ចឹងប៉ាឡោលោយណាគិតគូវែងរបស់លោកដែរណាបើអួតទៀតហ่ะស្ដាប់តែពិខុសង្ឃលោកប្រជុំពិភាក្សាគ្នាក្នុងព្រៃកណ្ដាក់ធានអ្នកចិត្តចប់ហើយណាចិត្តចប់ហើយសន្តានាគ្នាគិតទៅព្រះសៃវលីលោកសម្បូរលៀបណាហ្នឹងហើយអ្នកទាំងឡាយចូលមើលចោះភិក្ខុអ្នកដល់ព្រមដោយធម៌ដែលជាឧបនិស្ស័យបែបនេះនៅសោយទុកក្នុងផ្ទៃមេដាអស់កាលប្រមាណប៉ុណ្ណេះទៀតណោះចាំបាច់ថ្វីតពលដល់ជនដតីទុកយ៉ាងច្រើនត្រូវបានភិក្ខុនេះដកឡើងហើយនិយាយពីទុកហ្នឹងហើយប្រហែលព្រះសៃវលីទុកម្លឹងហើយនោះទុកម្លឹងនៅក្នុងផ្ទៃទៅនិយាយថ្វីបើក្រៅពីព្រះសៃវលីទៀតនោះមិនដឹងសេចក្តីទុកយ៉ាងម៉េចទៀតទៅបើបនលោកសម្បូរម្លឹងទៅហើយនោះមួយម៉ាត់នេះចាក់ដោតដល់យើងសពថ្ងៃព្រះសៃវលីសម្បូរលៀបម្លឹងនៅទុកចុះប្រហែលយើងអត់ដែរសម្បូរអីសោះដឹងទុកយ៉ាងណាប្រហែលយើងធម្មតាអញ្ចឹងមិនដឹងទុកយ៉ាងណាបានពពុតព្រះអង្គសួរមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយសន្តានាគ្នារឿងអីដល់ពុតព្រះអង្គដល់ចម្រើនកំពុងសន្តានារឿងព្រះសៃវលីអញ្ចឹងបានព្រះអង្គត្រាស់ថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយអង្គុយប្រជុំគ្នារឿងសេចក្តីនេះត្រូវហើយភិក្ខុអាយបុត្ររបស់តថាគតផុតចាកទុកប្រមាណប៉ុណ្ណេះហើយឥឡូវនេះធ្វើឲ្យព្រះនិព្វានជាក់ច្បាស់ប្រកាសហើយឯនេះញាតិញោមបានព្រះអង្គលើកគាថា294នឹងថាយោមੰងបលិបថੰទុក្ខੰទុក្កੰសង្សារੰមោមៈមច្ឆគាតណ្ណោបរកតោជាយីអនេជោអកថੰកថៃអនុបាយអនុបាទាយៈនពុតោតមហੰព្រូមិព្រាមណੰបុគ្គលណាកន្លងផ្លូវគឺរាគៈនិងភក់ដែលគេឆ្លងបានដោយកំររគឺកិលេសនិងសង្សារវដ្តនិងមោហៈទាំងនេះបានជាអ្នកឆ្លងអន្លង់ទាំង4បានដល់ត្រាយគឺព្រះនិព្វានជាអ្នកមានឈានមិនញាប់ញ័រដោយតណ្ហាមិនមានសេចក្តីសង្ស័យមិនប្រកាន់មមជាអ្នករលត់កិលេសហើយតថាគតហៅបុគ្គលណានោះថាជាព្រាមព្រាមទៀតណាញាតិញោមមើលច្រើនណាស់ក្នុងព្រាមវៈសើព្រាមចឹងអញព្រាមតែទាំងអស់ហ្នឹងប៉ុន្តែយើងនិយាយសេចក្តីនេះឆ្លងរាគៈគឺភក់ដែលគេឆ្លងបានដោយកំរភក់គឺរាគៈហ្នឹងងាយណាស់ឆ្លងបានណាញោមរាប់កោតលៀនអ្នកកំរនឹងឆ្លងបានដោយសៃវលីហ្នឹងណាព្រះអរហន្តសាវកទាំងឡាយក៏អញ្ចឹងដែរដែលឆ្លងបានហ្នឹងគឺក្នុងចំណោមនេះមនុស្សរាប់ម៉ឺនរាប់លានកោតអ្នកឆ្លងបានជាព្រះអរហន្តជាបេក្ខីណាស្របមិនងាយទេហើយកិលេសនិងសង្សារវដ្តនិងមោហៈទាំងនេះបានជាអ្នកឆ្លងអន្លង់បានអន្លង់ទាំង4កាមមោឃៈពវោកៈតថោឃៈអបជោឃៈអន្លង់នេះឯងដែលជាអន្លង់ដ៏ជ្រៅមិនងាយមនុស្សធម្មតាសត្វលោកធម្មតាឆ្លងបានទេណ៎ញ៉ែនោមណាចាំមានពេលចាំទេរឿងអន្លង់ហ្នឹងឲ្យវែងឆ្ងាយទៅបើឥឡូវបើអត់ពេល
ពេលវាដល់ម៉ោងបាយណាញោមពេលយើងវាអស់ណាអញ្ចឹងគ្រាន់តែឆ្លងអន្លង់ហ្នឹងមិនងាយទេមិនមែនសម័យឲ្យឆ្លងរួចទេអត់ទេហើយជាអ្នកដល់ត្រើយគឺព្រះនិព្វានជាអ្នកមានឈានមិនញាប់ញ័រដោយតណ្ហាមិនមានសេចក្តីសង្ស័យប្រកាន់មាំមិនមានប្រកាន់មាំជាអ្នករលត់នៅកិលេសនឹងទាំងអស់ហ្នឹងឈ្មោះថាជាព្រាមគឺឈ្មោះនៃព្រះអរហន្តផងដែរណាញាតិញោមណាសូមអនុមោទនាពិខុសង្ឃស្ដាប់នៅក្នុងព្រៃកណ្ដៈធានៈបានមគ្គបានផលច្រើនណាស់ដោយគាថា294ហ្នឹងយើងនៅនេះបានធម្មបតិបំភ្លឺចំពោះការរស់នៅនិងការប្រព្រឹត្តទៅរបស់សត្វនិងសង្ខារផងដែរសូមអនុមោទនាចាប់ហើយប៉ុណ្ណឹងហើយសំដែងធម៌ទេសនាខុសឆ្គងអីសូមញាតិញោមអភ័យទោសណាញាតិញោមណាហ្នឹងហើយហើយអរគុណញោមញាតិទាំងអស់បានអញ្ជើញមកដល់ទីនេះទាំងបានមកហ្នឹងមានទាំងផ្ញើតាមវិញទេណាញោមញ៉ាតាមអ៊ីម៉ានីណាមានទ្រូម៉ានីណានោះទទួលបានដល់យោមបានជើញមកអញ្ចឹងចូលរួមបុណ្យមហាសង្ឃទាននឹងផងខូបវិទ្យុពលឺត្រៃរតនឹងផងអរគុណណាញាតិញោមណាជូនបុណ្យកុសលញោមញាតិទាំងអស់ឲ្យតែស្ដាប់ឮសូមបានសុខចម្រើនគ្រប់គ្រប់ព្រះអង្គគ្រប់គ្រប់គ្នាសូមអនុមោទនាអយ៉ាងសង្ឃិពេអ្នកសមត្តាធរទេសនាសម្ដែងក្នុងព្រះធម្មបទគាថា294សំកាលវេលានឹងចប់សង្ខេបខ្លីប៉ុណ្ណេះឯងអេវ៉ាំង